សួស្តីអ្នកទាំងអស់គ្នា បុណ្យអុំទូក 送水節 បុណ្យអុំទូក 送水節 ឈប់ប៉ុន្មានថ្ងៃ 休息幾天 ឈប់ប៉ុន្មានថ្ងៃ 休息幾天 តើអ្នកទាំងអស់គ្នាបុណ្យអុំទូកឈប់ប៉ុន្មានថ្ងៃ 送水節你們休息幾天 បើសិនជាស្រឡាញ់វីដេអូខ្ញុំកុំភ្លេចចុចបេះដូងឲ្យខ្ញុំមួយណាអរគុណច្រើន សួស្តីបងប្អូនទាំងអស់គ្នាមកចេញវីដេអូចែករំលែកទៀតហើយណាអញ្ចឹងបើឃើញវីដេអូលហើយជួយឲ្យបេះដូងនិង share copy link ឲ្យកម្លាំងចិត្តផងណានឹងថ្ងៃនេះយើងរៀនអំពីគ្រឿងសមុទ្រអ្នកណាគេខ្លះចូលចិត្តញ៉ាំគ្រឿងសមុទ្រដូចខ្ញុំដែរ comment ម្នាក់មួយមើលនឹងថ្ងៃពាក្យទី1គឺយើងរៀនអំពី 海鮮 海鮮 គ្រឿងសមុទ្រគ្រឿងសមុទ្រ 烏龜 烏龜 អណ្ដើកអណ្ដើក ពៀពៀកន្ធាយកន្ធាយ 魷魚 魷魚 មឹកមឹក 章魚 章魚 មឹកពីងពាងមឹកពីងពាងអាមឹកមានក្បាលហើយអាជើងវាដូចពីងពាងហ្នឹងគេហៅអាហ្នឹងគេហៅ 章魚 បន្តមកទៀត 鮑魚 鮑魚 ប៉ៅហឺប៉ៅហឺតាំងពីកើតមកតមកខ្ញុំសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំមកទៀតហើយណាអឺបងប្អូនណាខ្លះធុញខ្ញុំអត់បើធុញជួយ comment ប្រាប់ផងណាព្រោះអីមកទៀតហើយកុំឲ្យថាំងឃើញមុខត្រែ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 អញ្ចឹងណាហ្នឹងហើយអញ្ចឹងថ្ងៃនេះពាក្យនេះវីដេអូនេះគឺតពីវីដេអូមុនរៀនអំពីគ្រឿងសមុទ្រអញ្ចឹងណាហ្នឹងហើយពាក្យទី1គឺបានន័យថា 海星 海星 ផ្កាយសមុទ្រផ្កាយសមុទ្រ 螃蟹 螃蟹 ក្តាមក្តាម 蝦 蝦 បង្គាបង្គា 龍蝦 龍蝦 បង្កងនាគបង្កងនាគ 皮皮皮蝦 皮皮蝦 បង្កងប៉ាក់បង្កងប៉ាក់ 牡蠣 牡蠣 oyster oyster ហ្នឹងហើយអរគុណឲ្យបេះដូងផងណា។